នៅឆ្នាំ1238ក្រោយពីពេលអាណាចក្រអង្គរដែលជាបុព្វបុរសរបស់ជនជាតិខ្មែរចាប់ផ្ដើមចុះធ្វើអធិពលនិងបន្ទាប់ពីរាជាណាចក្រសុខោទ័យដែលជារដ្ឋបុព្វបុរសនៃជនជាតិថៃសពថ្ងៃបានក្លាយជារដ្ឋផ្លូវការមកទល់នឹងបច្ចុប្បន្ននេះគឺអស់រយៈពេល700ឆ្នាំកន្លងផុតទៅហើយដែលប្រវត្តិសាស្ត្របានប្រាប់យើងថានៅចំពោះមុខប្រទេសថៃនេះខ្មែរត្រូវតែប្រុងប្រៀបខ្លួនជានិច្ចត្បិតទោះបីជាតិសាសន៍សៀមធ្លាប់បានអង្គៀមទឹកដីខ្មែរអស់ច្រើនគីឡូម៉ែត្រក្រឡាទៅហើយយ៉ាងណាក្តីក៏មហិច្ឆតាឈ្លានពានទឹកដីខ្មែរម្ដងហើយម្ដងទៀតគឺមិនដែលរលត់ចេញពីក្រសែនសតិអារម្មណ៍របស់ពួកគេម្ដងណានោះឡើយខ្មែរដែលបានឆ្លងកាត់អស់13សម័យកាលដែលគិតចាប់តាំងតែពីការដួលរលំទៅនៃអាណាចក្រអង្គរសម័យអាណានិគមបារាំងសម័យវាលពិឃាតរហូតមកដល់សម័យរាជាណាចក្រកម្ពុជាលើកទី2នេះយើងត្រូវដឹងថាគ្មានសម័យកាលណាមួយដែលថៃមិនបានលុកដៃចូលកិច្ចការផ្ទៃក្នុងរបស់ខ្មែរហើយក៏កោកកាយខ្មែរឲ្យបែកបាក់សាមគ្គីគ្នាដើម្បីឈ្លានពានវប្បធម៌និងទឹកដីដែលជាកេរមរតកដូនតាយើងសោះនោះឡើយជួនកាលអំពើឈ្លានពានរបស់ពួកសៀមបានបង្ហាញតាមរយៈការលុកលុយផ្ទាល់មុខទាំងស្រុងជាមួយនឹងខ្មែរហើយជួនកាលអំពើឈ្លានពានរបស់ពួកសៀមគឺនៅក្នុងទម្រង់ជាការបំបីបំបាក់ផ្ទៃក្នុងរបស់ខ្មែរតាមរយៈការឆោតពីក្រោយគាំទ្រចលនាពលរំលំរដ្ឋាភិបាលស្របច្បាប់របស់ខ្មែរជាដើមបច្ចុប្បន្នតួក្នុងសករាជនៃសកលភាវូបនីយកម្មទំនើបដែលក្នុងទស្សនៈទានខាងវិស័យការទូតគេតែងតែនិយាយអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីនិងគេតែងតែនិយាយអំពីភាពដៃគូក្នុងតំបន់យ៉ាងណាក្តីក៏ប្រវត្តិសាស្ត្របានប្រាប់យើងម្ដងហើយម្ដងទៀតពីការពិតដ៏ប្រកបមួយដល់ខ្មែរគ្រប់រូបគ្រប់ចំនួនថាការជិតជ្រែករបស់ថៃគឺជាបន្ទុកដ៏ធ្ងន់ធ្ងរក្នុងការអភិវឌ្ឍនិងស្ថិរភាពរបស់កម្ពុជាដោយវាបានបន្សល់នូវស្លាកស្នាមដ៏ជ្រាលជ្រៅក្នុងការចងចាំរបស់ជាតិត្បិតចំនួនប្រវត្តិសាស្ត្រជាង700ឆ្នាំកន្លងមកនេះវាមិនមែនត្រឹមតែជាចំនួនព្រំដែនសាមញ្ញឬជាការខ្វែងគំនិតមិនយល់គ្នាម្ដងម្កាលនោះទេប៉ុន្តែយើងត្រូវចាំថាតាំងតែពីខ្មែរធ្លាក់ចុះខ្សោយរហូតមកដល់សប្តាហ៍ថ្ងៃនេះក្នុងសតិអារម្មណ៍របស់ជនជាតិថៃគឺមិនដែលចាត់ទុកខ្មែរជាអ្នកជិតខាងដែលមានមុខមាត់ស្មើគ្នានោះទេដោយទង្វើម្ដងហើយម្ដងទៀតរបស់ថៃនេះគឺដើម្បីធានាថាកម្ពុជានឹងមិនមានភាពរឹងមាំគ្រប់គ្រាន់ឡើយក្នុងការប្រកួតប្រជែងឥទ្ធិពលរបស់ថៃក្នុងពិភពឥណ្ឌូចិនដើម្បីស្វែងយល់ពីកលល្បិចពឹសពុលនិងគំនិតស្មុគគ្រោករបស់ថៃដែលតាមយាយីខ្មែរអស់ពីមួយចំនួនទៅមួយចំនួនក្នុងវីដេអូនេះខ្ញុំនឹងព្យាយាមបរិយាយត្រួសពីរឿងរ៉ាវប្រវត្តិសាស្ត្រក្នុងទំនាក់ទំនងដ៏សែនល្អកករវាងខ្មែរនិងថៃចាប់តាំងតែពីក្រោយសម័យអង្គររហូតមកដល់បច្ចុប្បន្នព្រមទាំងសន្និដ្ឋានថាហេតុអ្វីទើបគូប្រជែងប្រចាំប្រវត្តិសាស្ត្រភាគខាងលិចនេះតែងតែមិនអោយខ្មែរបានសុខទាល់តែសោះអញ្ចឹងយ៉ាងដូចនេះក្រោយចក្រភពអង្គរដួលរលំនិងការបោះបង់ចោលរាជធានីអង្គរលែងត្រឡប់មកវិញទាល់តែសោះក្នុងសម័យលង្វែកនិងសម័យឧដុង្គនៅចន្លោះសតវត្សទី16និងទី18កម្ពុជាបានក្លាយជារដ្ឋរនាបនៅចន្លោះប្រជាជាតិធំពីរគឺសៀមនិងអាណាមដែលកំពុងបង្កើននយោបាយពង្រីកខ្លួនវាទីក្នុងទឹកដីឥណ្ឌូចិនដែលបានបណ្ដាលឲ្យខ្មែរសង់តែផុតរត់ចេញពីផែនទីពិភពលោកបាត់ទៅហើយត្បិតភាពជោគជ័យនៃនយោបាយវាទីរបស់អ្នកជិតខាងព្រមទាំងអសាមគ្គីភាពផ្ទៃក្នុងដែលនៅតែបន្តជាបញ្ហាដ៏មហារ៉ាំរ៉ៃលោកបន្លាចខ្មែរឲ្យធ្លាក់ចុះដល់ចំណុចមួយដែលសឹងតែមិនគួរឲ្យជឿក្នុងប្រវត្តិសាស្ត្រក្នុងរយៈពេលជាង300ឆ្នាំនោះបរទេសជិតខាងទាំងពីរតែងតែដូរដៃគ្នាមើលការខុសត្រូវលើកម្ពុជាក្នុងនាមជារដ្ឋចំណុះហើយអស្ថិរភាពនយោបាយផ្ទៃក្នុងបានធ្វើឲ្យមើលកំឡុងពេលនោះខ្មែរគ្មានពេលនឹងអភិវឌ្ឍវឌ្ឍនធម៌ជាតិឲ្យខ្ពង់ខ្ពស់រុងរឿងដោយកាលពីសម័យមហានគរនោះឡើយប៉ុន្តែចូលចាំថាវាមិនមែនមកពីមនុស្សខ្មែរគ្មានឆន្ទៈទេផ្ទុយមកវិញគឺវាមកពីការសម្រេចចិត្តធំគឺត្រូវឆ្លងកាត់ការយល់ព្រមពីរដ្ឋបរទេសទាំងនោះឆ្នាំ1717ឆ្នាំនៃការដួលរលំទៅនៃអាណាចក្រអយុធ្យាហើយឈានចូលសករាជថ្មីនៃអាណាចក្រធនបុរីនិងរតនកោសិនដែលប្រវត្តិនេះទៅតាំងនៅបាងកកយ៉ាងណាក្តីប៉ុន្តែការផ្លាស់ប្ដូររបបដឹកនាំរបស់សៀមវាមិនបានធ្វើឲ្យមហិច្ឆតាឈ្លានពានទឹកដីខ្មែរបានថមថយសោះនោះឡើយដោយចាប់តាំងពីឆ្នាំ1795សៀមបានឈ្លានពានខ្លាចជាអ្នកគ្រប់គ្រងទឹកដីមួយភាគធំនៅឯទិសពាយ័ព្យនៃប្រទេសកម្ពុជាដូចជាខេត្តបាត់ដំបងសៀមរាបនិងសេរីសោភ័ណ្ឌហើយមហាក្សត្រខ្មែរដូចជាព្រះបាទអង្គឌួងនិងព្រះបាទនរោត្តមជាដើមក៏ឡើងគ្រងព្រះរាជបល្ល័ង្កក្រោមការទំនុកបម្រុងពីរាជវាំងក្រុងបាងកកហើយព្រះរាជសិទ្ធិទ្រង់ក៏នៅក្រោមក្រសែភ្នែកនៃការឃ្លាំមើលពីវាំងរបស់សៀមផងដែរទម្រាំបារាំងមកដាក់អាណាព្យាបាលជាផ្លូវការនៅឆ្នាំ1863
ត្រង់ប្រធានរឿងនៃបូរណភាពដែនដីខ្មែរជាមួយនឹងសៀមនេះក្នុងនាមជាប្រជាជាតិកម្ពុជាយើងត្រូវតែដឹងគុណចំពោះការដាក់អាណានិគមរបស់បារាំងដែលវាជារនាំងរារាំងសៀមមិនឲ្យបង្កើនមហិច្ឆតាឈ្លានពានទឹកដីខ្មែរបន្តទៀតត្បិតតាមរយៈវត្តមានបារាំងលើទឹកដីកម្ពុជានេះហើយដែលបានធ្វើឲ្យខ្មែរទទួលមកវិញនៅខេត្តមលូព្រៃនិងខេត្តទន្លេរពៅដែលជាខេត្តព្រះវិហារនិងស្ទឹងត្រែងនៅពេលបច្ចុប្បន្នតាមរយៈអនុសញ្ញាបារាំងសៀមឆ្នាំ1904និងខេត្តបាត់ដំបងសៀមរាបសេរីសោភ័ណ្ឌតាមសន្ធិសញ្ញាឆ្នាំ1907ត្រង់មាត្រាទី2នៃសន្ធិសញ្ញាឆ្នាំ1907បានចរិតថាទោះបីជាខ្មែរបានទទួលមកវិញនៅខេត្តទាំង3ខាងលើនេះក៏ដោយតែជាថ្នូរខ្មែរក៏បានលះបង់ទៅវិញនៅទឹកដីទៅសៀមមួយផ្នែកវិញដែរដូចជាខេត្តត្រាតនិងកោះមួយចំនួននៅក្នុងឈូងសមុទ្រថៃដែលរួមមានទាំងកោះឆាងនិងមួយផ្នែកនៃកោះគុតដែលមានន័យថាសន្ធិសញ្ញានេះគឺធ្វើឡើងដោយគ្មានការបង្ខិតបង្ខំនិងយុត្តិធម៌ជាទីបំផុតទោះបីបារាំងជាមហាអំណាចយ៉ាងណាក៏ដោយតែតួរាជការសៀមនៅចំនួននោះជាអ្នកយកដៃទៅចុះហត្ថលេខាផ្ទាល់យល់ព្រមលើសន្ធិសញ្ញានេះក៏ដោយក៏វាបានធ្វើឲ្យពួកជាតិនិយមសៀមមិនស្ងប់ចិត្តនោះឡើយហើយក៏បង្កើតប្រវត្តិសាស្ត្រថ្មីបំភ្លៃឲ្យថៃចំនួនក្រោយកុំឲ្យភ្លេចដណ្ដើមខេត្តទាំងនោះត្រឡប់មកវិញដោយចាប់ពីអំណះនោះតមកដោយសញ្ញានិងសន្ធិសញ្ញាទាំងពីរនោះហើយគឺជាប្រភពនៃចំនួនខ្មែរថៃរហូតមកដល់ពេលបច្ចុប្បន្ននេះនៅរយៈពេល34ឆ្នាំក្រោយមកគឺនៅឆ្នាំ1941ឱកាសក៏បានហុចទៅឲ្យសៀមបន្តមហិច្ឆតាយកទឹកដីដែលបានរបូតពីបារាំងនោះត្រឡប់ទៅវិញគឺនៅពេលដែលបារាំងកំពុងតែធ្លាក់ដៃក្នុងសង្គ្រាមលោកលើកទី2ហើយដំណើរនឹងជប៉ុនដែលជាគូបដិបត្តិរបស់បារាំងកំពុងតែឡើងដៃខ្លាំងក្នុងសង្គ្រាមបានអនុវត្តនយោបាយចក្រពត្តិនិយមវាទីយកទឹកដីអាណានិគមបារាំងនិងអង់គ្លេសទាំងឡាយធ្វើជាដែនដីអាណានិគមរបស់ខ្លួនឆ្លៀតពេលនោះថៃក៏បានទៅចងសម្ព័ន្ធភាពជាមួយជប៉ុនហើយក៏ដាក់បញ្ចូលទឹកដីដែលបានបាត់បង់ទាំងឡាយនោះត្រឡប់ទៅវិញដោយឯកតោភាគីគ្មានការយល់ព្រមពីរាជការខ្មែរសោះនោះឡើយទោះបីទឹកដីទាំងនោះត្រូវបានប្រគល់មកកម្ពុជាវិញបន្ទាប់ពីការបរាជ័យរបស់ជប៉ុនក្នុងសង្គ្រាមលោកក៏ថៃនៅតែគិតថាទឹកដីទាំងនោះជារបស់ខ្លួនដដែលហើយក្នុងគំនិតជាតិនិយមថៃគឺបានបង្កប់ក្តីខឹងសម្បាស្អប់បារាំងយ៉ាងខ្លាំងមកទល់នឹងសព្វថ្ងៃក្រោយពីបិទបញ្ចប់សង្គ្រាមលោកលើកទី2ជាស្ថាពរបណ្ដាប្រទេសអឺរ៉ុបអាណានិគមទាំងឡាយក៏ចាប់ផ្ដើមងាកទៅផ្ដោតការពង្រឹងសេដ្ឋកិច្ចក្នុងប្រទេសឡើងវិញដែលនៅពេលនោះហើយវាក៏បង្កឲ្យមានចលនាទាមទារឯករាជ្យបានលូតលាស់ឡើងនៅទូទាំងពិភពលោកមិនខុសនឹងរដ្ឋដទៃឡើយក្នុងឱកាសនោះកម្ពុជាក៏បង្កើតចលនាទាមទារឯករាជ្យដោយសន្តិវិធីក្រោមព្រះរាជបូជនីយកិច្ចរបស់ព្រះបាទនរោត្តមសីហនុប៉ុន្តែដំណើរនោះខ្មែរក៏មានក្រុមមួយទៀតដែលចេញតស៊ូបណ្ដេញបារាំងដោយប្រើប្រាស់កម្លាំងប្រដាប់អាវុធដែលទទួលបានការទំនុកបម្រុងនិងបង្កើតនៅទីក្រុងបាងកកផ្ទាល់តែម្ដងដែលមានឈ្មោះថាចលនាខ្មែរឥស្សរៈនៅពេលនោះសម្រាប់ថៃដែលកំពុងតែចងគំនុំនឹងបារាំងពិតជាចង់ឲ្យបារាំងចេញពីពិភពឥណ្ឌូចិននិងដោយឡែកគឺចេញពីទឹកដីកម្ពុជាឲ្យបានយ៉ាងលឿនរហ័សជាទីបំផុតទៅតាមសភាពការពិភពលោកដែលកំពុងតែហុចឲ្យដោយគ្នានឹងចេតនារបស់ចលនាខ្មែរឥស្សរៈដែរប៉ុន្តែគំនិតក្រមល្បិចរបស់ពួកថៃនេះបើខ្មែរឥស្សរៈទទួលបានអំណាចនៅកម្ពុជាពិតប្រាកដមែនពួកនេះនឹងកាន់តែងាយស្រួលក្នុងការបន្តមហិច្ឆតាឈ្លានពានទឹកដីខ្មែរបន្តទៀតក្នុងសៀវភៅហ៊ុនសែន10ឆ្នាំនៃដំណើរកម្ពុជាពីឆ្នាំ1979ដល់ឆ្នាំ1989បានលើកឡើងថាក្នុងអតីតកាលទោះបីជារបបណាបានឡើងកាន់អំណាចនៅកម្ពុជាក៏ដោយក៏ថៃនៅតែជួយចិញ្ចឹមទំនុកបម្រុងនៅពីក្រោយកម្លាំងប្រឆាំងនឹងរដ្ឋអំណាចស្របច្បាប់របស់កម្ពុជាជានិច្ចក្នុងគំនិតជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ខ្មែរអស់ពីមួយជំនាន់ទៅមួយជំនាន់ក្នុងសម័យរាជាណាចក្រកម្ពុជាលើកទី1ពួកសៀមនៅតែបន្តចិញ្ចឹមចលនាខ្មែរសេរីដែលប្រូរឈ្មោះពីចលនាខ្មែរឥស្សរៈដើម្បីប្រឆាំងនឹងរដ្ឋាភិបាលរបស់សម្ដេចសីហនុហើយក្នុងសម័យនោះភ្លាមក្រោយខ្មែរទទួលបានឯករាជ្យពេញលេញនៅឆ្នាំ1954សៀមក៏ចាប់ផ្ដើមមកឈ្លានពានកម្ពុជាសាជាថ្មីត្រង់ចំណុចប្រាសាទព្រះវិហារយកទៅកាន់កាប់អស់ជិត10ឆ្នាំទម្រាំតែសារក្រមនៅតុលាការយុត្តិធម៌អន្តរជាតិបានប្រកាសជាផ្លូវការនៅឆ្នាំ1962មិនយូរប៉ុន្មានក្នុងសម័យសង្គ្រាមវៀតណាមថៃក៏បានផ្ដល់ទីតាំងនៅអូតាប៉ាដល់អាមេរិកបង្កើតមូលដ្ឋានយោធាជើងអាកាសសម្រាប់ប្រតិបត្តិការទម្លាក់គ្រាប់បែកនៅកម្ពុជាវៀតណាមនិងឡាវដែលបណ្ដាលឲ្យមនុស្សរាប់សែននាក់បានបាត់បង់ជីវិត
ក្នុងសម័យសាធារណរដ្ឋខ្មែរទោះបីជាសមាជិករបស់ចលនាខ្មែរសេរីមួយភាគធំបានចូលរួមក្នុងរដ្ឋាភិបាលរបស់លោកសេនាប្រមុខលន់ នល់យ៉ាងណាក្តីហើយថៃក៏ចេញមុខគាំទ្ររបបនេះក៏ដោយក៏ថៃនៅតែបន្តរក្សាទុកក្រុមខ្មែរសេរីមួយភាគទៀតក្នុងទឹកដីថៃដដែលលុះដល់សម័យកម្ពុជាប្រជាធិបតេយ្យថៃនៅតែបន្តជួយពួកខ្មែរសេរីជាច្រើនក្រុមឲ្យប្រយុទ្ធប្រឆាំងនឹងរដ្ឋអំណាចរបស់ប៉ុល ពត បន្ទាប់ពីថៃរំដោះក្នុងឆ្នាំ 1979 ទឹកដីប្រទេសថៃមួយផ្នែកក៏បានក្លាយជាមូលដ្ឋានរបស់ក្រុមត្រីភាគីដូចជាចលនាខ្មែរក្រហមចលនាហ៊ុនស៊ិនប៉ិចនិងចលនារំដោះជាតិរបស់សម្ដេចសឺនសានដើម្បីតស៊ូប្រឆាំងរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយយើងក៏មិនអាចបដិសេធបានឡើយថាទឹកដីថៃពិតជាបានបម្រើខ្សែជីវិតសម្រាប់ក្រុមចលនាតស៊ូទាំងនោះដែលវាបានអូសបន្លាយសង្គ្រាមស៊ីវិលកម្ពុជាឲ្យកាន់តែរ៉ាំរ៉ៃនិងសន្តិភាពកម្ពុជាអាចកើតឡើងទៅបានលុះត្រាណាតែថៃមានការយល់ព្រមរហូតដល់ឆ្នាំ 1991 ឆ្នាំនៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសបានកើតឡើងការជ្រៀតជ្រែកម្ដងហើយម្ដងទៀតរបស់ប្រទេសថៃក្នុងអភិបាលកិច្ចកម្ពុជាមិនមែនជារឿងចៃដន្យទេហើយក៏វាមិនមែនត្រឹមតែជាជំនួបព្រំដែនសាមញ្ញៗនោះឡើយដែលវាបានឆ្លុះបង្ហាញពីបណ្ដាសារភូមិសាស្ត្រនយោបាយដែលបានកើតឡើងអស់រយៈពេលរាប់រយឆ្នាំកន្លងទៅហើយដែលទង្វើនេះអាចទាញចេញនូវសេចក្តីសន្និដ្ឋានពីរយ៉ាងធំៗគឺសម្រាប់ខ្សែភ្នែករបស់សៀមអស់រយៈពេលជាង500ឆ្នាំកន្លងមកនេះការដែលរក្សាកម្ពុជាឲ្យអស្ថិរភាពនយោបាយវាគឺជាស្ថិរភាពនៃព្រំដែនភាគខាងកើតរបស់ខ្លួនទី2ស្នាមរបួសចាស់នៃការបាត់បង់ទឹកដីនៃខេត្តបាត់ដំបងសៀមរាបនិងប្រាសាទព្រះវិហារដ៏ពិសិដ្ឋដែលធ្លាប់នៅក្រោមការគ្រប់គ្រងពីការឈ្លានពានរបស់សៀមវាប្រកាសជានឹងនៅក្នុងការចងចាំនៃក្រមនយោបាយជាតិនិយមជ្រុលរបស់ថៃដែលនៅពេលណាដែលនយោបាយក្នុងស្រុកថៃមានភាពចលាចលពេលនោះឯងគំនិតជ្រុលនិយមដ៏ស្មុគគ្រោកគ្មានគិតមុខគិតក្រោយនោះនឹងផ្ទុះឡើងម្ដងទៀតហើយដរាបណាខ្មែរមិនខ្លាំងទេដរាបនោះកម្ពុជាប្រកាសនឹងក្លាយជាផ្ទាំងស៊ីបនៃបញ្ហាដដែលនេះអស់រាប់ចំនួនតទៅមុខជាមិនខាន